បើនិយាយពីតួនាទីរបស់ចិត្តគឺវាគិតហើយវារត់ទៅរកអារម្មណ៍ប៉ុន្តែបើយើងបដោយឲ្យវារត់ផ្ដេសផ្ដាស់ចិត្តរបស់យើងវាមានបញ្ហាអញ្ចឹងដែលយើងរវើរវាយច្រើនហ្នឹងដោយសារយើងមិនដែលហាត់ពុតលួតដំកុំឲ្យវាចេះតែដើរទៅគិតរឿងនេះតិចរឿងនោះតិចរឿងអ្នកនេះនិយាយអាក្រក់បន្តិចរឿងអ្នកនេះចេះអ្នកនោះចោះដែលយើងបដោយវាទៅច្រើនពេកអានឹងឧបមាដូចជាយើងបដោយឲ្យកូនដើរលេងជ្រុលហើយយើងហៅវាឲ្យមកផ្ទះវាមិនងាយចង់មកដោយសារវាដើរទៅវាសប្បាយយ៉ាងណាចិត្តរបស់យើងអញ្ចឹងដែរវាតលតែយើងទម្លាប់ឧទាហរណ៍ថាបើវាគិតរឿងផ្ដេសផ្ដាស់នេះចេះនោះចុះវានាំឲ្យក្តៅក្រហាយចិត្តត្រូវមានស្មារតីកំណត់ដឹងថាអូអាត្មាអញទៅគិតរឿងខាងក្រៅហើយចិត្តបើអញទៅនៅផ្ទះគេហើយคล้ายជាចិត្តអនាថាហើយចេញពីមួយចូលមួយចេញពីមួយចូលមួយវារវើរវាយច្រើនហើយអញ្ចឹងស្មារតីកំណត់ដឹងចាប់បានដូចបលិសអញ្ចឹងហើយទាញវាត្រឡប់មកវិញមកនៅនឹងកាយនេះបើនៅក្នុងសតិប្បដ្ឋានសូត្រឲ្យកំណត់ដឹងពីឥរិយាបថដែលខ្លួនឯងកំពុងដេកដើរឈរអង្គុយនិយាយស្ដីហូបចុកបុកទាអីហ្នឹងឲ្យស្មារតីមកនៅនឹងមកនៅខ្លួនហ្នឹងឲ្យបានច្រើនជាងរត់ទៅនៅផ្ទះគេរឿងអ្នកដតីមើល Facebook មើល new feed ចូល group នេះចូល group នោះច្រើនពេកអាហ្នឹងអាចធ្វើឲ្យចិត្តរវើរវាយហើយអញ្ចឹងការកំណត់ពេលវេលាសម្រាប់ទទួលយកនៅអារម្មណ៍ខាងក្រៅហ្នឹងសំខាន់ណាស់កុំឲ្យជ្រុលមើលក៏កុំឲ្យមើលជ្រុលចូល group ទីងតឹងទីងតឹងហ្នឹងក៏កុំឲ្យហួសហេតុពេក group ណាអត់បានការអត់ប្រយោជន៍ leave ចោលទៅ mute ចោលទៅទុកទៅ group ដែលសំខាន់សំខាន់សម្រាប់ជីវិតរបស់យើងគ្រួសារការងារអីចឹងទៅហើយតលយកចិត្តនឹងមកនៅនឹងអារម្មណ៍នាំឲ្យជ្រះថ្លាសប្បាយឧទាហរណ៍ថានឹកដល់គុណពុកម៉ែនឹកដល់គុណបរតនត្រ័យនឹកដល់លំពើល្អដែលខ្លួនបានធ្វើហើយនឹកដល់អារម្មណ៍ដែលធ្វើឲ្យចិត្តរបស់យើងនឹងវាស្រស់ណាវាអត់សូវក្តៅក្រហល់ក្រហាយនឹកដល់ធម៌ទៅអាចអានសៀវភៅធម៌អប់រំចិត្តស្ដាប់ការអប់រំទូមានស្ដាប់ការបង្ហាត់បង្រៀនបង្កើនចំណេះដឹងបើសេពគប់សេពគប់ជាមួយនឹងអ្នកដែលមានសន្តានចិត្តល្អ accept friend អីក៏ប្រយ័ត្នប្រយែងកុំសូវចេះកុំសូវចូលចិត្តមើលរឿងក្តៅក្រហល់ក្រហាយគេជេរបចោគ្នាអីមិនចេះចុះអីអូចហួសហេតុពេកណានិយាយអញ្ចឹងមិនមែនបានន័យថាហាមមិនឲ្យមើលទេប៉ុន្តែប្រយ័ត្នប្រយែងពីព្រោះអារម្មណ៍នឹងឯងវាមកតាក់ចិត្តរបស់យើងឲ្យរត់ទៅហើយបើយើងបដោយចិត្តច្រើនទៅការទុកហើយធានាអញ្ចឹងហ្មងអញ្ចឹងបានតលហ៊ានទាញចិត្តមកវិញអារម្មណ៍នឹងដូចអាហារអញ្ចឹងបើយើងហូបផ្ដេសផ្ដាស់ទៅកាយរបស់យើងឈឺហើយអាហារមានជាតិគីមីហូបច្រើនពេកហើយហូបហើយអត់ធ្វើចលនាអីអញ្ចឹងទៅឈឺយ៉ាងណាចិត្តរបស់យើងនឹងតែហូបតែគិតរឿងផ្ដេសផ្ដាស់តិចឈឺចិត្តដែរអញ្ចឹងវាតលឲ្យយើងរៀនរើសយកអារម្មណ៍ដែលធ្វើឲ្យចិត្តរបស់យើងសប្បាយរីករាយជ្រះថ្លាឧទាហរណ៍សេពគប់ជាមួយនឹងកល្យាណមិត្តឧទាហរណ៍ថាស្ដាប់ធម៌ពិចារណាធម៌នឹកដល់សេចក្តីល្អគុណធម៌របស់យើងក្តីត្រេកអរនឹងសេចក្តីល្អរបស់អ្នកដទៃឃើញគេមានឃើញគេបានឃើញគេល្អអញ្ចឹងក៏ជ្រះថ្លាទៅហើយពិចារណានៅក្នុងសង្ខារមិនទៀងទាត់ប្រែប្រួលមិនថិតថេរមិនអាចបង្គាប់បញ្ជាបាននឹកឃើញថាជីវិតនឹងគឺអញ្ចឹងអញ្ចឹងមានធម៌នៅក្នុងខ្លួនមានបញ្ញានៅក្នុងខ្លួនធ្វើឲ្យចិត្តនឹងមិនទន់ជ្រាយមិនចាញ់ច្រាបរឿងទេហើយមានពេលអប់រំសមាធិចម្រើនភាពស្ងប់ស្ងាត់នៅក្នុងចិត្តទៅទាញចិត្តទាញ អារម្មណ៍ហ្នឹងឲ្យវាមកនៅខ្លួនហ្នឹងខ្មែរយើងចូលចិត្តប្រើថាអារម្មណ៍ទាញចិត្តឲ្យមកនៅនឹងខ្លួនឲ្យវាតោងយកអារម្មណ៍ដែលនាំឲ្យចិត្តជ្រះថ្លានឹងយើងមិនសូវរវើរវាយច្រើនហើយយើងបានសេចក្តីស្ងប់ច្រើនមានញាតិញោមមួយចំនួនទៅដែលគាត់ជួបរឿងអកុសលមិនសមប្រកបក្នុងជីវិតនឹងគាត់ត្អូញត្អែវាដូចថាមិនល្អដូចគេមិនគោកំសត់ម៉ែជីវិតខ្ញុំអភ័ព្វអីចឹងទៅដូចទៅតាំងពីគ្រួសារពុកម្ដាយប្តីប្រពន្ធមុខរបរអីចឹងវាដូចផ្ទួនផ្ទួនគ្នាអានឹងយើងទៀមទីឲ្យដូចគេមិនបានទេពីព្រោះសម្ពាយកម្មសម្ពាយបុណ្យរបស់យើងនឹងផ្សេងផ្សេងគ្នាបើនៅក្នុងធម៌លោកសំដែងថាបើអ្នកណាបានធ្វើបុណ្យពីក្មេងដល់កើតមកជាតិនឹងស្រួលពីក្មេងមកប៉ុន្តែបើមិនបានធ្វើបុណ្យពីក្មេងទេកើតមកពិបាកពិបិនលោកដើមលោកខ្ញុំហត់នឿយចឹងទៅណាអានឹងមិនបានធ្វើបុណ្យពីក្មេងបើអ្នកខ្លះបានមកធ្វើបុណ្យពេលវ័យកណ្ដាលអញ្ចឹងពេលវ័យមានគ្រួសារប្តីប្រពន្ធរស់ស៊ីទៅក៏ធូរទៅអានឹងបានធ្វើបុណ្យពេលវ័យកណ្ដាលប៉ុន្តែអ្នកខ្លះបឋមវ័យក៏មិនបានធ្វើវ័យកណ្ដាលក៏មិនបានធ្វើទៅបានធ្វើពេលចាស់អញ្ចឹងតលហត់នឿយអស់ចិត្តហើយបានមានកូនមានចៅនឹងចាំវិញទៅជូនលុយជូនកាក់ខ្លួនឯងឈឺបាត់ហើយអានឹងធ្វើបុណ្យយឺតដល់ពេលបានផលមកវិញក៏យឺតដែរអញ្ចឹងជីវិតយើងម្នាក់ម្នាក់ហ្នឹងវារងឥទ្ធិពលពីកម្មចាស់ផងហើយកម្មថ្មីនេះផងការផឹងប្រែងការព្យាយាមការសេពគប់ត្រូវពេលបច្ចុប្បន្នអានឹងក៏ជួយឲ្យជីវិតយើងអាចផ្លាស់ប្ដូរជោគវាសនាដែរបើយើងអង្គុយតែស្ដីបន្ទោសយើងអង្គុយតែតូចចិត្តអន់ចិត្តនឹងរឿងដែលកើតឡើងក្នុងជីវិតហ្នឹងកម្មថ្មីវាអត់ល្អអាមួម៉ៅអាតូចចិត្តហ្នឹងអាហ្នឹងកម្មថ្មីហើយវាអត់បានជួយឲ្យរឿងហ្នឹងល្អប្រសើរវាធ្វើឲ្យរឿងហ្នឹងកាន់តែខ្មៅងងឹតទៅអញ្ចឹងបាននៅក្នុងធម៌លោកនិយាយពីបុគ្គលខ្លះមកងងឹតទៅវិញភ្លឺកើតមកក្រីក្រពិបាកប្របិនប៉ុន្តែផឹងប្រែងរៀនសូត្រមានចំណេះចេះដឹងមានបញ្ញាអាចធ្វើឲ្យជីវិតនឹងប្រសើរទៅប្រសើរដោយទ្រព្យផងប្រសើរដោយយួរផងប្រសើរដោយធម៌ផងមានមេត្តាករុណាមានគុណធម៌ក្នុងខ្លួនជីវិតនឹងជួបរឿងអីក៏វាមិនកើតទុក្ខខ្លាំងដែរប៉ុន្តែអ្នកខ្លះមកងងឹតទៅវិញងងឹតមកក្រពិបាកប្របិនហើយគិតទៅពីតុកសិចគិតទៅពីពិបាកគិតទៅពីប្រៀបធៀបមួម៉ៅអន់ចិត្តទូចិត្តអានឹងវាងងឹតទាំងមកងងឹតទាំងទៅហើយអញ្ចឹងយើងមិនអាចអង្គុយជេរស្ដីមិនបានអញ្ចឹងមិនបានអញ្ចឹងបានទេយើងមានតែជួបហើយយើងដោះស្រាយយើងធ្វើដំណើរទៅមុខទៀតហើយរឿងណាហួសហើយក៏ទុកចោលទៅកុំសូវមលឹកមលើកមកអញ្ចេះអញ្ចោវាក្តៅក្រហល់ក្រហាយហើយយើងលើកជាមេរៀនជាអីបានប៉ុន្តែកុំឲ្យស្ពាយនៅទៅរស់នៅក្នុងអតីតកាលវាអត់បានអីត្រឡប់មកវិញទេអញ្ចឹងតើតែយើងហ៊ានទទួលស្គាល់ការពិតជីវិតយើងមិនអាចដូចជីវិតគេទេសម្ពីបុណ្យយើងមិនដូចសម្ពីបុណ្យគេទេយើងជួបរឿងយើងគេជួបរឿងគេជីវិតនៅលើផែនដីនេះសម្ពាយផ្សេងគ្នាជួបរឿងផ្សេងគ្នាគេមានទុក្ខដោយគេយើងមានទុក្ខដោយយើងយើងជួបយើងប្រឈមមុខយើងដោះស្រាយគេជួយបានតិចតួចមិនមែនថាពឹងមិនបានសោះទេប៉ុន្តែយើងត្រូវតារឹងប៉ឹងប្រឈមមុខនឹងរឿងដែលយើងត្រូវដោះស្រាយហើយដោះស្រាយហើយហើយទៅមុខទៀត អឺហ៊ានទទួលស្គាល់ការពិតហ៊ានកំណត់ដឹងថាជីវិតហ្នឹងវាអញ្ចឹងហ្នឹងតលតែយើងទទួលស្គាល់ថាថ្ងៃវាក្តៅភ្លើងវាលាកអញ្ចឹងយើងមិនអាចអង្គុយថាបន់ឲ្យភ្លើងតិចមកតិចមកអត់បានទេជីវិតកើតមកគឺត្រូវមានរឿងមានបញ្ហាមានទុក្ខអញ្ចឹងហ្មងប៉ុន្តែស្អីដែលនាំឲ្យយើងមិនសូវមានទុក្ខគឺការមិនប្រកាន់មិនប្រកបជាថារឿងត្រូវតែតាមអញអញចង់ចេះដល់ពេលវាមិនបានវាកើតទុក្ខអាស្អីប្រកាន់ការហួងហែងហ្នឹងអញ្ចឹងតើរៀនទទួលស្គាល់ការពិតរៀនដោះស្រាយហើយរៀនកំណត់ដឹងថាស្អីហ្នឹងវាមានហេតុគ្រប់គ្រាន់ទើបវាកើតទៅជារឿងអញ្ចឹងយើងប្រឹងដោះស្រាយបានប៉ុណ្ណាយើងខ្ញុំប្រឹងអស់លទ្ធភាពខ្ញុំប៉ុណ្ណឹងហើយឥឡូវទៅតាមហ្នឹងធ្វើម៉េចរឿងហ្នឹងយើងដោះស្រាយបានអាហ្នឹងយើងពេញចិត្តថាខ្ញុំប្រឹងដោះស្រាយហើយបើយើងរឿងហ្នឹងយើងប្រឹងឲ្យវាដោះស្រាយមិនបានឥឡូវយើងកើតទុកមិនបើយើងប្រឹងអស់ប៉ុណ្ណឹងហើយយើងដោះស្រាយមិនបានអាហ្នឹងធម្មជាតិកម្មជាអ្នកចាត់ចែងសត្វលោកអញ្ចឹងតើយើងហ៊ានដោះសេចក្តីទុកពីចិត្តហ្នឹងទើបយើងមិនសូវកើតទុកខ្លាំងដោយសារជីវិតរបស់យើងវាមិនទៀងអញ្ចឹងពេលខ្លះយើងត្រូវបាត់បង់ញាតិមិត្តបងប្អូនជាទីស្រឡាញ់ហ្នឹងដោយមិនបានព្រៀងទុកមុនហើយពេលខ្លះយើងទទួលយកអត់បានវាលឿនពេកយើងអត់ទាន់បានមើលថែគាត់ត្រឹមត្រូវអីចឹងទៅប៉ណ្ណឹងសង្ខារហ្នឹងវាមិនតាមការចង់បានរបស់យើងពេលណាវាអស់ហេតុបច្ច័យក៏ត្រូវរលត់ដូចជាគៀងវាអស់ប្រេងក៏រលត់ទៅយ៉ាងណាជីវិតរបស់យើងនឹងពេលណាកម្មវាអស់ទៅជីវិតនឹងក៏រលត់ទៅដែរអញ្ចឹងបានជានៅក្នុងធម៌បើវាយើងត្រូវព្រាត់ប្រាសបែកបាក់គ្នាអញ្ចឹងបើយើងយំសោកទៅជាបុថុជនវានៅការយំសោកនឹងយើងខាត់បានទេប៉ុន្តែព្រះអង្គឲ្យយើងធ្វើសកម្មភាពល្អបុណ្យកុសលជំនួសវិញឧទាហរណ៍ថានិមន្តព្រះសង្ឃទទួលចង្ហាន់ឲ្យវាច្រើនថ្ងៃទៅដល់ពីថ្ងៃស្លាប់រហូតដល់7ថ្ងៃទៅហើយដល់ទៅមុខទៀតទៅក៏ធ្វើជារៀងរាល់ពេលតាមដែលយើងអាចធ្វើទៅបានណាអញ្ចឹងនៅពេលដែលយើងនឹកគាត់យើងបានដូចថាកក់ក្ដៅក្នុងចិត្តថាយើងបានធ្វើកិច្ចនឹងជូនគាត់ហើយអញ្ចឹងជំនួសដោយការយំសោកសោកសង្រេងហ្នឹងទៅជាកិច្ចបុណ្យកុសលយើងក៏ដូចថាសប្បាយចិត្តខ្លួនយើងហើយយើងតាំងចិត្តឧទ្ទិសបុណ្យកុសលហ្នឹងជូនដល់អ្នកដែលស្លាប់ទៅអញ្ចឹងវាបានទាំងសងខាងប៉ុន្តែយើងមិនអាចមិនងាយថានឹងទៅហាមឃាត់ចិត្តថាមិនឲ្យយំអីហ្នឹងជាបុថុជនវានៅមានទោសៈទាស់នឹងអារម្មណ៍ហ្នឹងមិនចង់ឲ្យអញ្ចឹងណាប៉ុន្តែតើយើងមានសតិបញ្ញាស្មារតីហ្នឹងពន្យល់ខ្លួនឯងប្រាប់ថាហ្នឹងសង្ខារវាត្រូវដល់ពេលរលត់ទៅឧបមាដូចជាស្លឹកឈើទុំក៏ត្រូវជ្រុះទៅថ្ងៃពេលល្ងាចក៏លិចទៅមិនអាចហាមឃាត់បានទេហើយសត្វលោកហ្នឹងប្រព្រឹត្តទៅតាមកម្លាំងកម្មរបស់ខ្លួនកម្មមុណាវត្តតិលោកោសត្វលោកប្រព្រឹត្តទៅតាមកម្មរបស់ខ្លួន ចឹងកិច្ចដែលយើងអាចធ្វើបានមានតែយើងធ្វើតក្កណានុបទាននឹងឯងហើយក្នុងកលៈទេសៈនៃកូវីដនេះពេលខ្លះកូនចៅក៏ជាប់ក្នុងចតារិស័កមិនបានធ្វើកិច្ចជូនអ្នកមានគុណអីបានត្រឹមត្រូវប៉ុន្តែយើងអាចនឹងឲ្យញាតិមិត្តណាដែលមិនជាប់ជំពាក់នឹងការចតារិស័កនឹងធ្វើកិច្ចឧទ្ទិសជូនទៅប្រហែលថ្ងៃប្រហែលពេលចឹងទៅហើយដល់ពេលយើងរួចមកចាំយើងធ្វើបុណ្យកុសលនឹងឲ្យពេញដៃពេញជើងហើយយើងក៏មិនអាចអង្គុយបន្ទោសខ្លួនឯងថាបើអញ្ចេះទៅមានអីបើអញ្ចោះទៅមានអីអានឹងយើងបន្ទោសទៅវាអត់បានអីទេពីព្រោះសង្ខារហ្នឹងណាសង្ខារហ្នឹងវាអត់អាចស្ថិតនៅក្រោមការបង្គាប់បញ្ជារបស់យើងទេដែលលោកហៅថាជាអនត្តាហ្នឹងអញ្ចឹងយើងរក្សាសុខភាពខ្លួនឯងរក្សាចិត្តខ្លួនឯងហើយយើងព្យាយាមធ្វើអំពើល្អដើម្បីបានជាប្រយោជន៍ដល់គាត់អានឹងតាមក្នុងពុទ្ធសាសនាហ្នឹងគឺត្រូវធ្វើតក្កណានុបទានហ្នឹងរឿយៗមិនចាំបាច់ថាតល7ថ្ងៃមិន100ថ្ងៃអីទេអានឹងយើងធ្វើតាមពេលវេលាហ្នឹងក៏ធ្វើទៅប៉ុន្តែកលៈទេសៈណាដែលយើងនឹករលឹកដល់គាត់យើងធ្វើឧទ្ទិសជូនគាត់ទៅមួយយើងយើងយើងអស់ចិត្តខ្លួនយើងយើងពេលយើងនឹកគាត់យើងគិតថាយើងបានធ្វើអីជូនគាត់ហើយពីរបើក្នុងធម៌កម្លាំងនៃតក្កណានុបទានកម្លាំងនៃការឧទ្ទិសហ្នឹងបើគាត់ដឹងគាត់មកទទួលត្រេកអរកម្លាំងបុណ្យហ្នឹងអាចរួចផុតពីទុក្ខទោសអាហ្នឹងជាសមត្ថភាពផ្ទាល់ខ្លួនរបស់គាត់បើគាត់ធ្លាប់ចេះត្រេកអរនឹងបុណ្យកុសលឃើញគេធ្វើល្អសប្បាយចិត្តជាមួយអញ្ចឹងទៅអញ្ចឹងឃើញដូចថាដឹងថាញាតិមិត្តកូនចៅធ្វើឧទ្ទិសជូនទៅគាត់ត្រេកអរនឹងបុណ្យហ្នឹងក៏ទទួលអនុមោទនាបានសេចក្តីសុខដោយសារកម្លាំងបុណ្យនៃអនុមោទនាហ្នឹងឯងអញ្ចឹងជាសរុបទៅគឺសង្ខារហ្នឹងវាមិនទៀងវាអាចផ្លាស់ប្ដូរប្រែប្រួលទៅក្នុងពេលណាមួយយើងមិនអាចកំណត់បានអញ្ចឹងជាសារមួយដាស់តឿនស្មារតីរបស់យើងកុំឲ្យមានសេចក្តីប្រមាទផឹងធ្វើល្អអ្វីដែលយើងអាចធ្វើល្អធ្វើល្អឲ្យហើយបើឧទាហរណ៍ថាត្រូវបែកបាក់ប្រត់ប្រាស់ញាតិទីស្រឡាញ់អានឹងក៏ហ៊ានបញ្យល់ខ្លួនឯងថាការយំសោកនឹងមិនបានជាប្រយោជន៍សម្រាប់ខ្លួនយើងផងមិនបានជាប្រយោជន៍សម្រាប់អ្នកដែលស្លាប់ទៅផងហ្នឹងនៅក្នុងធម៌ហ្នឹងសម្ដែងពុទ្ធព្រះអង្គសម្ដែងអញ្ចឹងមកអញ្ចឹងយើងហ៊ានកាត់បន្ថយមកយើងជាពុទ្ធជនមិនអាចលះបង់អីបានទាំងស្រុងគាត់ថាបញ្យល់ថាហ្នឹងឥឡូវជាគៀងអស់ព្រេងវាត្រូវរលត់ហើយអញ្ចឹងឥឡូវយើងមានតែធ្វើបុណ្យកុសលជាតក្កណានុបទានជាមួយនឹងអ្នកមានសិលមិនថាតែប្រសងជាអ្នកណាដែលជាអ្នកមានគុណធម៌ល្អធ្វើទៅឧទ្ទិសជូនគាត់ទៅអាហ្នឹងហើយយើងក៏រួចផុតពីដូចថាការស្ដីបន្ទោសខ្លួនឯងហ្នឹងហើយកម្លាំងបុណ្យហ្នឹងក៏បានជួយដល់គាត់ដែរបារមីខ្លាំងពូកែក្នុងព្រះពុទ្ធសាសនាពាក្យថាបារមីសំដៅយកគុណធម៌ទាំងឡាយដែលនាំឲ្យបានត្រាស់ដឹងឬគុណជាតិដែលនាំឲ្យបានរួចផុតពីទុក្ខរួចផុតពីសង្សារវដ្តព្រះពុទ្ធអង្គនៃយើងបានបំពេញនៅបារមីអស់ច្រើនលានកោតជាតិទម្រាំបានត្រាស់ដឹងជាព្រះពុទ្ធបារមីដែលព្រះអង្គត្រូវបំពេញមាន10ដែលលោកហៅថាទសបារមីឬម្យ៉ាងទៀតលោកហៅថាពុទ្ធការកធម៌គឺទី1ទានបារមី ការចែកទានសង្គ្រោះដល់អ្នកដទៃដោយចិត្តករុណាទី2សីលបារមីការរក្សាកាយវិចារឲ្យបានល្អមិនបៀតបៀនអ្នកដទៃទី3នេខមៈបារមីការចេញសាងភ្នោះឆ្ងាយពីកាមគុណទី4បញ្ញាបារមីការសន្សំចំណេះដឹងការប្រើបញ្ញាញាណសម្រាប់ត្រេះរិះពិចារណាក្នុងការដោះស្រាយបញ្ហាទី5វិរិយៈបារមីការតស៊ូព្យាយាមជំនះការលំបាកក្នុងការបំពេញភារកិច្ចរបស់ខ្លួនទី6ខន្តិបារមីសេចក្តីអត់ធន់ចំពោះពាក្យសម្ដីអ្នកដទៃឬការងារលំបាកផ្សេងផ្សេងទី7សច្ចៈបារមីការរក្សាពាក្យសច្ចៈមិនក្បត់ពាក្យសន្យាទី8អធិដ្ឋានបារមីការបដិញ្ញាចិត្តខ្ពស់មិនងាយបោះបង់ការងារចោលទី9មេត្តាបារមីសេចក្តីស្រឡាញ់ទឹកចិត្តមេត្តាទឹកចិត្តត្រជាក់មិនងាយខឹងក្រេវក្រោធនិងទី10ឧបេក្ខាបារមីការមិនរំភើបញាប់ញ័រចំពោះអារម្មណ៍ល្អក្តីមិនល្អក្តីដែលកើតឡើងក្នុងជីវិតពេលព្រះពោធិសត្វបានបំពេញនៅបារមីទាំង10នេះគ្រប់បរិបូរណ៍ហើយព្រះអង្គបានបំពេញសេចក្តីព្យាយាមក្នុងសមាធិនិងវិបស្សនារហូតចុងក្រោយព្រះអង្គបានត្រាស់ដឹងនៅមាគ៌ាទៅកាន់ទីរំលត់ទុក្ខពោលគឺព្រះនិព្វានដែលយើងសន្មតថាព្រះពុទ្ធបានត្រាស់បុណ្យកុសលដែលព្រះអង្គបានបំពេញមកបានជួយឲ្យព្រះអង្គបរិបូរណ៍ដោយលក្ខណៈសម្បត្តិទាំងកាយទាំងវាចាទាំងសតិបញ្ញាដល់ព្រមបានជាទីពឹងនិងជាទីគោរពស្រឡាញ់កោតខ្លាចនៃមនុស្សនិងទេវតាទាំងឡាយរីឯពាក្យថាបារមីវត្តនេះពូកែព្រះអង្គវត្តនោះស័ក្តិសិទ្ធិជាដើមដែលជាទូទៅយើងឲ្យតម្លៃទៅលើអភិនិហាបារមីឫទ្ធានុភាពដែលធ្វើឲ្យគេកោតខ្លាចជាដើមបើនិយាយតាមន័យព្រះធម៌ព្រះពុទ្ធជាម្ចាស់បានបរិនិព្វានបាត់ទៅហើយគ្មានវិញ្ញាណឬបារមីអ្វីបន្តិចបន្តួចនៅសេសសល់ឡើយអ្វីដែលព្រះអង្គបន្សល់ទុកគឺឱវាទពាក្យព្រានប្រដៅដែលជាផ្លូវនាំយើងឲ្យបានរួចផុតពីទុក្ខព្រះពុទ្ធរូបជារូបស្នងជារូបតំណាងព្រះពុទ្ធជាម្ចាស់សម្រាប់បានជាទីនឹករលឹកនិងគោរពបូជាតែព្រះអង្គគ្មានចិត្តគ្មានវិញ្ញាណអ្វីមកដឹងរឿងយើងបែបបន់អ្វីឡើយព្រោះព្រះអង្គបានរំលត់ខណ្ឌទៅកាន់បរិនិព្វានហើយបើបងប្អូនទៅថ្វាយបង្គំព្រះពុទ្ធរូបសូមថ្វាយបង្គំដោយការដឹងគុណដែលព្រះអង្គជួយណែនាំយើងឲ្យបានសេចក្តីសុខថ្វាយបង្គំដោយសេចក្តីគោរពចំពោះគុណធម៌របស់ព្រះអង្គមិនគួរទៅថ្វាយបង្គំបួងសួងសុំឲ្យព្រះអង្គជួយយ៉ាងនេះយ៉ាងនោះទេព្រោះវាជាសទ្ធាដែលប្រាសចាកបញ្ញាឧបមាដូចអ្នកដំណើរប៉ុន្តែដើរទាំងពិការភ្នែកតែសូមចងចាំថាការថ្វាយបង្គំចំពោះព្រះពុទ្ធជាម្ចាស់ដោយសេចក្តីគោរពពិតប្រាកដដោយសមាទិដ្ឋិនឹងបានទទួលផលអានិសង្សច្រើនឥតគណនាតែផលនោះមិនមែនព្រះពុទ្ធជាអ្នកផ្ដល់ឲ្យយើងទេគឺផលកើតពីចិត្តជ្រះថ្លា ក្នុងចិត្តរបស់យើងផ្ទាល់ដែលបានថ្វាយបង្គំចំពោះព្រះពុទ្ធជាម្ចាស់ដោយសទ្ធាប្រកបដោយបញ្ញារីឯរិទ្ធអានុភាពឬហេតុភេទផ្សេងផ្សេងអាចជាអានុភាពរបស់ពពួកអមនុស្សឬទេវតាឬខ្មោចព្រាយដែលអាស្រ័យនៅទីនោះឬថែរក្សានៅតំបន់នោះជាអ្នកបណ្ដាលឲ្យមានឡើងតែដាច់ខាតមិនមែនជាបារមីឬវិញ្ញាណរបស់ព្រះពុទ្ធឡើយពពួកអមនុស្សនៅទីនោះអាស្រ័យនឹងព្រះពុទ្ធរូបក៏ទទួលនៅសក្ការៈបូជាផ្សេងផ្សេងពីមនុស្សម្នាទាំងឡាយដែលយកទៅបូជានិយាយនេះមិនហាមឃាត់ថាឲ្យបងប្អូនឈប់គោរពបូជាទេវតាទេតែត្រូវធ្វើដោយសមាទិដ្ឋិត្រឹមត្រូវកុំឲ្យคล้ายជាមង្គលភ្ញាក់ផ្អើលដែលផ្ទុយពីឱវាទព្រះពុទ្ធទៅវិញយើងអាចសម្ដែងការរាប់អានការគោរពបូជាដល់ទេវតានិងអមនុស្សទាំងនោះតាមរយៈការផ្សាយមេត្តាចិត្តការជូនបុណ្យកុសលការថ្វាយគ្រឿងសក្ការៈផ្សេងផ្សេងឧបមាដូចជាការរាប់អានអ្នកចិត្តខាងដូច្នោះឯងសូមឲ្យគេបានសុខបានចម្រើនហើយជួយថែរក្សាគ្នាទៅវិញទៅមកតែមិនគួរផ្ដេកផ្ដួលចិត្តបាត់បង់ជំហរលួងខ្លួនដើរតែបន់ស្រន់បួងសួងសុំសេចក្តីសុខពីគេឡើយហើយភ្លេចធ្វើមូលហេតុនៃសេចក្តីសុខនោះដោយខ្លួនឯងព្រោះអ្វីអ្វីគ្រប់យ៉ាងសុទ្ធតែមានហេតុផលបើអ្នកគ្មានបុណ្យទេអង្វរកយ៉ាងម៉េចក៏ទេវតាមិនអាចជួយអ្នកបានដែរគេជួយយើងតលតែយើងមានបុណ្យខ្លួនយើងដែរដោយភាសាអង់គ្លេសមួយថា There is no free lunch បើអ្នកជាមនុស្សមានបុណ្យមិនចាំបាច់សុំទេវតាឲ្យជួយក៏បានដែរគឺជាភារកិច្ចរបស់គេត្រូវតែជួយអ្នកដោយពេលដែលព្រះពុទ្ធជាម្ចាស់នៃយើងទ្រង់ចុះចាប់បដិសន្ធិមានទេវតាមកថែរក្សាព្រះគោរបស់ព្រះមេត្តាព្រះអង្គជាប្រចាំសូមចងចាំថាទេវតាខ្លះជាសមាទិដ្ឋិទេវតាខ្លះជាមិច្ឆាទិដ្ឋិយល់ខុសហើយអាចនាំអ្នកឲ្យដើរផ្លូវខុសដែរមិនមែនទេវតាសុទ្ធតែល្អទាំងអស់ទេយើងមានទុក្ខដោយយើងទេវតាមានទុក្ខដោយទេវតានាពេលមួយព្រះឥន្ទជាសកទេវរាជពិបាកចិត្តពេករកអ្នកណាជួយមិនបានក៏ចូលមករកព្រះពុទ្ធជាម្ចាស់សូមព្រះអង្គឲ្យជួយសម្រាលទុក្ខព្រះអង្គក៏ពន្យល់ព្រះឥន្ទរហូតបានធូរស្បើយពីសេចក្តីទុក្ខហើយត្រឡប់ទៅឋានត្រៃត្រឹងវិញដោយសារគុណធម៌បញ្ញាញាណរបស់ព្រះអង្គធ្វើឲ្យព្រះឥន្ទក៏មករកព្រះអង្គដែរជាសរុបមកបារមីក្នុងព្រះពុទ្ធសាសនាសំដៅលើកុសលធម៌ទាំង10ដែលនាំឲ្យបានរួចផុតពីទុក្ខបារមីនោះពិតជាពូកែមែនព្រោះបានធ្វើឲ្យយើងក្លាយជាមនុស្សល្អបន្តិចម្ដងបន្តិចម្ដងរហូតបានត្រាស់ដឹងនៅសច្ចធម៌ជាទីបំផុតបានរួចផុតពីទុក្ខនិងបានជាទីពឹងសម្រាប់មនុស្សនិងទេវតាទាំងឡាយយើងគ្រប់គ្នាគួរសន្សំបារមីទុក្ខក្នុងចិត្តរបស់យើងឲ្យបានច្រើនយើងនឹងក្លាយជាមនុស្សមានបារមីហើយមិនពិបាកទៅរកបារមីខាងក្រៅទេតែអ្នកនៅតែផ្សាយមេត្តាចិត្តសូមឲ្យពពួកអមនុស្សនិងទេវតាទាំងឡាយ បានសេចក្តីសុខរួចពីកម្មពៀពៀវេរាពីអតីតមកអ្នកគ្មានវិធីរត់គេចពីវាបានទេព្រោះអ្នកមិនអាចបកក្រោយហើយកែទង្វើដែលអ្នកបានធ្វើក្នុងអតីតកាលបានឡើយតែពៀវេរាទៅថ្ងៃមុខអ្នកអាចជៀសបានដោយកម្លាំងនៃការរក្សាសិលសិលបានដល់ការប្រព្រឹត្តល្អដោយកាយវាចាចិត្តការមិនបៀតបៀនមិនធ្វើឲ្យអ្នកដទៃក្តៅក្រហាយមានដូចជាការមិនប៉ះពាល់ជីវិតអ្នកដទៃការមិនកឹបកេងលួចទ្រព្យអ្នកដទៃការមិនធ្វើឲ្យកូនប្រពន្ធអ្នកដទៃក្តៅក្រហាយការមិនកុហកបោកប្រាស់ជាដើមពេលអ្នកមិនបានធ្វើឲ្យអ្នកដទៃក្តៅក្រហាយគេក៏មិនមានចិត្តចងពៀមិនមានបំណងអាក្រក់ដាក់អ្នកវិញដែរដោយសារអ្នកមិនបានធ្វើអាក្រក់ដាក់អ្នកដទៃអ្នកក៏មានចិត្តស្រស់ស្រាយមិនភ័យខ្លាចមិនព្រួយបារម្ភរឿងមានទោសពៃឬខ្លាចគេធ្វើអាក្រក់ដាក់អ្នកវិញឡើយនោះហើយជាចិត្តដែលរួចផុតពីពៀវរាមនុស្សមានពៀគឺជាមនុស្សដែលបៀតបៀនគេធ្វើឲ្យអ្នកដទៃក្តៅក្រហាយមនុស្សមានចិត្តចងគំនុំគុំគួនខ្លួនក៏លំបាកព្រោះភ្លើងកំហឹងឆេះក្នុងចិត្តរាល់ថ្ងៃហើយគេក៏ក្តៅក្រហាយព្រោះទង្វើអាក្រក់របស់យើងម្យ៉ាងទៀតពៀវេរានោះនឹងជាប់តាមគ្នាវែងឆ្ងាយក្នុងសង្សារវដ្តបើអ្នកដាំពូជភ្លើងអ្នកនឹងបានផលក្តៅក្រហល់ក្រហាយត្រឡប់មកវិញបើអ្នកធ្វើឲ្យគេក្តៅក្រហាយអ្នកនឹងបានភាពក្តៅក្រហាយនោះមកវិញគ្រាន់តែយូរឬឆាប់ប៉ុណ្ណោះបើអ្នកបានសាងល្អរក្សាសិលពេលបច្ចុប្បន្នឈ្មោះថាអ្នកមិនបានសាងពៀវេរាទៅថ្ងៃមុខតែបើអ្នកមានកម្មពៀវេរាពីអតីតជាតិមកអ្នកត្រូវទទួលផលកម្មនោះវិញអ្នកមិនអាចរត់គេចពីកម្មចាស់បានទេសូម្បីតែព្រះពុទ្ធជាម្ចាស់ក៏ត្រូវទទួលផលកម្មចាស់ដែរតែដោយអំណាចនៃអំពើល្អដោយអំណាចនៃសិលដែលអ្នកបានរក្សាពេលបច្ចុប្បន្នកម្លាំងបុណ្យនោះអាចជួយសម្រាលទុក្ខបានខ្លះដែរតាមកម្លាំងរបស់វាឧបមាដូចជាអ្នកស្លសម្លជ្រុលជាប្រៃទៅហើយអ្នកអាចដាក់ទឹកថែមដើម្បីឲ្យវាសាបបានខ្លះយ៉ាងណាមិញបើអ្នកបានជ្រុលជាធ្វើបាបកម្មខ្លះទៅហើយអ្នកមិនអាចកែប្រែវាបានទេតែអ្នកអាចធ្វើអំពើល្អថ្មីដែលជួយអ្នកឲ្យបានផលល្អផលថ្មីជាបន្តបន្ទាប់ចន្លោះពេលដែលបាបឲ្យផលនោះឯងយើងគ្រប់គ្នាគួរយល់ដឹងថាគ្មានវិធីសាស្ត្រណាគ្មានបុគ្គលណាឬព្រះណាអាចបញ្ចៀសអ្នកឲ្យរួចពីផលនៃកម្មចាស់ដែលអ្នកបានធ្វើឡើយព្រោះបើអាចធ្វើបានមែនវាជារឿងអយុត្តិធម៌ណាស់ធ្វើអាក្រក់ហើយ ទៅសុំឲ្យរួចពីផលកម្មដែលខ្លួនបានធ្វើតែបើអ្នកប្រឹងប្រែងអប់រំចិត្តលះបង់នៅកិលេសអស់បានក្លាយជាព្រះអរហន្តហើយបរិនិព្វានកម្មលែងតាមទាន់កម្មរកម្ចាស់លែងឃើញព្រោះព្រះអរហន្តលែងមានជាតិកំណើតតទៅមុខទៀតហើយអ្នកអាចធ្វើបុណ្យឧទ្ទិសកុសលជូនដល់មនុស្សសត្វដែលធ្លាប់មានពៀវរានឹងគ្នាហើយតាំងចិត្តរក្សាសីលឲ្យបានល្អចាប់ពីពេលនេះតទៅបុណ្យកុសលទឹកចិត្តមេត្តានឹងជួយអ្នកឲ្យបានសុខមិនសូវជួបទុក្ខច្រើនឡើយមានអ្នកខ្លះទៅឬថាគាត់ទម្លាប់អន់ចិត្តច្រើនតូចចិត្តច្រើនមួម៉ៅច្រើនតក់ម៉ក់ទៅមើរឿងរ៉ាវអីបន្តិចបន្តួចចឹងចេះតាយកមកអោបកសោបហើយយូរយូរទៅវាខូចចិត្តណាវាខូចចិត្តហ្នឹងវាធ្វើឲ្យងាយរងគ្រោះដោយសារគ្រាន់តែមានពាក្យសម្ដីអីគេលឹះលួសអីបន្តិចបន្តួចសកម្មភាពអិរិយាបថណាអីមើលទៅរៀងទាស់ភ្នែកតិចគឺថាយកមកទុកក្នុងចិត្តនឹងថាគេប្រឈឺគេឌឺគេដងគេមិនរាប់អានគេស្អប់គេអីគេអីទៅជួនកាលអ្នកនោះមិនទាំងដឹងខ្លួនផងក៏មានដែរប៉ុន្តែយើងនឹងចេះតែគិតបែកអូហូស្ទឹងទៅថាគេស្អប់ថាយើងអ្នកក្រគេមិនមើលមិនឃើញគេមិនចេះមិនស្ដាប់យើងអីចឹងទៅឧទាហរណ៍ចេះតែយកមកទុកក្នុងខ្លួនហើយពេលខ្លះទៅជួយចិត្តមលឹកមលើកអើយអញខំធ្វើល្អចេះធ្វើល្អចុះមិនក៏គេមិននឹកឃើញមិនអីមិនអីចឹងទៅណាចេះតែយកបង្ហាញអ្វីដែលខ្លួនឯងល្អហើយមើលគេនឹងថាគេបំភ្លេចគុណខ្លួនឯងចឹងទៅអ្នកណានឹងទៅអង្គុយលើកយើងរហូតមានគេកិច្ចការងារគេត្រូវធ្វើអីផ្សេងផ្សេងទៀតដោយសារចិត្តនឹងវាប្រកាន់ខ្លួនច្រើនពេកដល់ប្រកាន់ខ្លួនច្រើនពេកវាកើតទុកខ្លួនឯងមើលទៅគេនឹងគេអត់ល្អប្រកាន់មាំណាបើឧទាហរណ៍ថាខ្លួនឯងគិតថាមិនហើយគឺថាមិនងាយទេមិនងាយមានអ្នកណាមកកោះមកកែបានទេជួនកាលជួយចិត្តស្ដាប់អ្នកណាអ្នកណីនោះច្រើនតែមិនបានយកចិត្តទុកដាក់ស្ដាប់អ្នកដែលមានបំណងល្អជួយនឹងទេហើយនឹងវាប្រហែលគ្នាមនុស្សប្រភេទអញ្ចឹងដែលជួយចិត្តអន់ចិត្តតូចចិត្តច្រើនយូរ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 ទៅចិត្តនឹងវាមានដំបៅដល់អញ្ចឹងវាប្រមូលទាំងអស់អាអកុសលហ្នឹងវាចូលមកទាំងអាទោសៈខឹងអន់ចិត្តនឹងទាំងអាមួម៉ៅនឹងទាំងអាចំណែននឹងទាំងអាតូចចិត្តនឹងទាំងអាលើកតម្កើងមានះនឹងតាំងពីរឿងរ៉ាវស្អីសពគ្រប់អកុសលនោះវាមកផ្ដុំគ្នាហ្មងដោយសារចិត្តនឹងវាខ្វះការអប់រំមិនបានដុសខាត់សម្អាតភាពសៅមងនឹងបន្តិចម្ដងបន្តិចម្ដងអញ្ចឹងវាតតែសម័យខ្លួននឹងកំណត់ដឹងថាអូអានឹងខុសហើយអានឹងអកុសលទេអានឹងជាមេរោគក្នុងចិត្តទេអញ្ចឹងរៀនទម្លាក់ចេញឧទាហរណ៍ថាអន់ចិត្តច្រើនអញ្ចឹងចាស់ទម្លាក់ទៅអើយហ្នឹងធ្វើម៉េចចេះរឿងរ៉ាវបានដូចចិត្តខ្លះមិនបានដូចចិត្តខ្លះគេនិយាយត្រូវចិត្តខ្លះមិនត្រូវចិត្តខ្លះពេលខ្លះបានពេលខ្លះមិនបានអានោះវារៀនបញ្យល់ខ្លួនឯងអញ្ចឹងពីព្រោះបើមិនអញ្ចឹងទេអ្នកដែលកើតទុកនឹងមិនមែនគេទេគឺខ្លួនយើងសម័យខ្លួន ដែលចេះតែរើសដាក់ខ្លួនហ្នឹងអារឿងអីបន្តិចបន្តួចលបិចលបៃពាក្យសម្ដីអីនិយាយជួនកាលគ្នាអ្នកនិយាយនោះមិនមានបំណងអីនឹងមិនមកប៉ះពាអីទេប៉ុន្តែវាលើសលួសអីតិចតួចទៅគឺថាគុំក្តៅនៅក្នុងខ្លួនអញ្ចឹងអញ្ចឹងវាតទម្លាក់ចោលខ្លះហើយរៀនយកស្មារតីមកនៅខ្លួនយកចិត្តយកវិញ្ញាណហ្នឹងយកព្រលឹងខ្មែរយើងណាប៉ុន្តែតែពិតទៅឲ្យស្មារតីហ្នឹងវានៅខ្លួនហ្នឹងច្រើនជាងទៅគិតរឿងអ្នកនេះចេះអ្នកនោះចុះអានេះនិយាយអញចេះអានោះមើលគេអញចុះអីអីអីចុងវាវល់ចិត្តហ្នឹងវាទៅនៅនឹងផ្ទះគេហើយចិត្តហ្នឹងខ្លាចជាចិត្តអនាថាហើយកើតទុក្ខហើយអញ្ចឹងបាននៅក្នុងធម៌ឲ្យយើងចេះហៅចិត្តហៅវិញ្ញាណហ្នឹងឲ្យវាមកនៅនឹងខ្លួនឲ្យមានស្មារតីនៅនឹងដេកដើរឈរអង្គុយនិយាយស្ដីធ្វើអីធ្វើអីហ្នឹងឲ្យវានៅនឹងខ្លួនហ្នឹងទៅណាកុំទម្លាប់ឲ្យវារត់ទៅក្រៅដែលយើងហៅថាឲ្យចេះមានសមាធិនឹងខ្លួនឲ្យរៀនដកដង្ហើមរៀនរំលឹកដល់ពុទ្ធគុណធម្មគុណរំលឹកដល់ទានដែលយើងបានធ្វើឲ្យអីជាដើមហ្នឹងណាគឺឲ្យស្មារតីហ្នឹងវានៅនឹងខ្លួនយើងហើយឲ្យយើងហ្នឹងមានសមត្ថភាពអាចដូចថាមិនអាចប្រកបវិជាចិត្តបាន 100% ប៉ុន្តែតម្រង់ថាអូចិត្តអញរត់ទៅខឹងគេរត់ទៅចំណែនគេរត់ទៅមានអ្នកមើលងាយគេឬក៏គិតថាអញនឹងវាអន់ជាងគេអីហាគិតដឹងថាចិត្តនឹងវាដើរក្នុងផ្លូវខុសហើយទាញមកវិញហើយអានឹងអកុសលឯងវានាំឲ្យយើងកើតទុក្ខឯងមកនឹកដល់អំពើល្អដែលយើងបានធ្វើនឹកដល់គុណមេត្តាបិតានឹកដល់ពុទ្ធពធប្រសង្ឃអារម្មណ៍ហ្នឹងដែលនាំឲ្យចិត្តហ្នឹងវាជ្រះថ្លាអញ្ចឹងតើតែយើងស្គាល់ថាមួយណាជាសត្រូវមួយណាជាមិត្តរបស់យើងអកុសលជាសត្រូវរបស់យើងហើយនឹងកុសលធាតុល្អល្អបាញ់មិញថាធ្វើទានការមានមេត្តាការមានខន្តីការចេះអត់ធន់ការស្ដាប់ធម៌ការសែបគប់មិត្តល្អការធ្វើទុកក្នុងចិត្តក្នុងធម៌នឹងរឿយរឿយទៅរំលឹកខ្លួនឯងរឿយរឿយនឹងសិតតែជាធាតុល្អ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 ហើយដែលធ្វើឲ្យចិត្តនឹងស្រស់ទៅហើយបើមិនចឹងទេយើងយកពួកម៉ាក់ខូចខូចអាមួម៉ៅអាអន់ចិត្តអាតូចចិត្តហ្នឹងសិតតែពួកម៉ាក់ខូចខូចវានាំយើងឲ្យកើតទុក្ខហើយដល់អញ្ចឹងយើងទម្លាប់ហៅចិត្តមកសែបគប់ជាមួយនឹងកល្យាណមិត្តល្អល្អអ្នកកុសលធម៌ទាំងអស់ហ្នឹងបន្តិចម្ដងបន្តិចម្ដងស្ដាប់ធម៌យល់ចូលចិត្តឃើញរឿងរ៉ាវទាំងឡាយក្នុងជីវិតហ្នឹងវាមានហេតុវាមានផលយើងមិនអាចនឹងទៅប្រកបវិជាថាស្អីស្អីត្រូវតែបានដូចអញចង់គេត្រូវតែលើកអញគេត្រូវតែគោរពអញអញត្រូវតែគេសរសើរអញត្រូវតែបានចេះបើមិនចឹងទេអញមូអញម៉ៅដល់ចុងក្រោយយើងក៏កើតទុក្ខអ្នកនៅក្បែរយើងនឹងក៏កើតទុក្ខក៏ក្តៅក្រហាយទាំងអស់គ្នាប៉ុន្តែអ្នកដែលកើតទុក្ខជាងគេគឺខ្លួនយើងពីព្រោះយើងរស់នៅជាមួយនឹងអកុសលរស់នៅជាមួយនឹងភ្លើងនឹងរាល់ថ្ងៃហើយអត់មានអ្នកណាមករងទុក្ខជំនួសយើងទេយើងរងទុក្ខទាំងបច្ចុប្បន្នទៅមុខទៀតរងទុក្ខក្នុងអបាយភូមិនរកប្រែតទៅទៀតណាបើយើងមិនព្រមទម្លាក់ចិត្តមួមងក្នុងខ្លួននឹងចេញណាអញ្ចឹងតោះតែយើងឃើញអានឹងជាផ្លូវខុសងាកចិត្តមកនៅក្នុងកុសលធម៌វិញអានឹងទើបយើងមិនកើតទុក្ខអនុមោទនា